អ្នកនរគ្នាបើជួបបញ្ហាមិត្តភក្តិអ្នកនរគ្នាខ្ចីទូរស័ព្ទអ្នកនរគ្នាចុចចូលកម្មវិធីផ្ដេសផ្ដាសដែលអ្នកនរគ្នាមិនចង់ចុចចូលមែនទេវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកនរគ្នារបៀបចាក់លេខកូដកម្មវិធីរបស់អ្នកនរគ្នាដែលអ្នកនរគ្នាមិនចង់គេចុចចូលផ្ដេសផ្ដាសជំហានដំបូងអ្នកនរគ្នាចុចចូលទៅក្នុង app shortcut ហើយអ្នកនរគ្នាចុចទៅកន្លែងពាក្យ automation ចុចកន្លែងពាក្យ new automation ហើយអ្នកនរគ្នា scroll មកខាងក្រោមដើម្បីរកពាក្យថា app រួចអ្នកនរគ្នាចុចកន្លែងពាក្យថា choose ដើម្បីរក app ដែលអ្នកនរគ្នាចង់ចាក់លេខកូដសម្រាប់ខ្ញុំចង់ចាក់លេខកូដទៅលើកម្មវិធី TikTok រួចខ្ញុំជ្រើសរើសរកកម្មវិធី TikTok មកហើយអ្នកនរគ្នាចុច next តទៀតនោះអ្នកនរគ្នានៅកន្លែង create new ចុចកន្លែង create នេះហើយអ្នកនរគ្នាវាយពាក្យដូចខ្ញុំមកវាយថា lock screen អ្នកនរគ្នាហើយអ្នកនរគ្នាជ្រើសរើសពាក្យថា lock screen មកឬអ្នកនរគ្នាចុច create ហើយអ្នកចុចតាមខ្ញុំមកតោះដល់នេះអ្នកនរគ្នាដាក់ដូចខ្ញុំមកឬអ្នកនរគ្នាចុចដានមកនៅពេលនោះបើសិនបើមាននរណាម្នាក់កំពុងចង់ចូលកម្មវិធីអ្នកនរគ្នាបានដាក់លេខកូដនោះវានឹងទាមទារលេខកូដបើសិនបើនរណាម្នាក់គ្មានលេខកូដនោះទេគឺពួកគេមិនអាចចូលកម្មវិធីអ្នកនរគ្នាបានចាក់លេខកូដនោះបានទេ។